អគុណសម្រាប់ហេតុការណ៍ជាបន្តគឺតកតនតដឹងក្រុមចៅមួយក្រុមចូលប្លន់យកព្រះអង្គសម្រិតពីផ្ទះប្រជាពលរដ្ឋមួយគ្រួសារនៅភូមិស្រែកក់ឃុំរណាំងជេកស្រុកសំរោងទងខេត្តកំពង់ស្ពឺក្រុមចៅចំនួន5នាក់បានធ្វើសកម្មភាពចូលប្លន់ព្រះអង្គសម្រិតពីផ្ទះប្រជាពលរដ្ឋម្នាក់នៅក្នុងភូមិស្រែកក់ឃុំរលាំងជោកស្រុកសំរោងទងខេត្តកំពង់ស្ពឺហេតុការណ៍ប្លន់ប្រដាប់អាវុធនេះបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោងប្រមាណជា9ព្រឹកថ្ងៃទី24ខែឧសភាឆ្នាំ2017លោកឧត្តមសេនីយ៍ត្រីសំសមួនស្នងការនគរបាលខេត្តកំពង់ស្ពឺបានប្រាប់ឲ្យដឹងថាមុនពេលកើតហេតុជនសង្ស័យទាំង5នាក់បានចូលទៅចរចាដើម្បីទិញព្រះអង្គសម្រិតមួយអង្គហើយកំពុងតែចរចាគ្នានោះជនសង្ស័យបានឲ្យភេសជ្ជៈបាកាសមួយកំពុងតែជនរងគ្រោះឈ្មោះស៊ឹមរីមអាយុ50ឆ្នាំផឹកស្រាប់តែផឹកបានបន្តិចជនរងគ្រោះមានអាការៈទុនដៃទុនជើងនៅលើផ្ទះដោយឃើញបែបនេះមិនសូវស្រួលពេលនោះកូនរបស់ជនរងគ្រោះឈ្មោះសុករ៉េតអាយុ30ឆ្នាំបានចូលទៅជួយតែត្រូវបានក្រុមចៅវាយប្រតាយបន្ទប់រហូតបែកក្បាលពេលនោះជនសង្ស័យបានទាញកំភ្លើងបាញ់ប៉ុន្តែកំភ្លើងមិនផ្ទុះក្រោយមកជនសង្ស័យបានរត់គេចខ្លួនបន្សល់ទុកស្បែកជើងចំនួន3គូនៅកំចណ្ដាលផ្ទះជនរងគ្រោះលោកបានបន្តថាតាមការសួរចម្លើយជនរងគ្រោះបានបញ្ជាក់ថាក្រុមចៅប្រដាប់អាវុធបានប្លន់យកព្រះអង្គសម្រិតអស់3អង្គប៉ុន្តែសមត្ថកិច្ចសង្ស័យថាតែមួយអង្គតែប៉ុណ្ណោះពីព្រោះជនសង្ស័យហាក់មានការលាក់បាំងច្រើនទោះបីជាយ៉ាងណាក៏ដោយកម្លាំងជំនាញនៅតែបន្តការសាកសួរបន្ថែមទៀតដោយសារតែតាមការអង្កេតជនរងគ្រោះហាក់បីដូចជាមានការលាក់លៀមច្រើនហើយជនរងគ្រោះមិនទាន់បានបញ្ជាក់ថាព្រះអង្គសម្រិតនេះបានមកពីណាដែរបច្ចុប្បន្នកម្លាំងជំនាញកំពុងធ្វើការយ៉ាងដុតដៃដុតជើងដើម្បីរកក្រុមចោរប្លន់មកផ្ដន់ទោសតាមផ្លូវច្បាប់